มันอาจจะตําดองตําดองฮอดตึ๊ดอ่ะฮอดให้มันอดมีตลอดมาวิ่งดิបងប្អូនគ្រូមកវិញទៀតមកវិញតែខ្ញុំដាក់ណាមណាដាក់អាប់មួយអូអាប់នេះអាប់មួយដងមួយដងវិញហ្នឹងតែអត់ណាអូឲ្យវាធ្លាក់មកវិញទៀតចា៎ឲ្យបានទៅធ្លាក់ផងអានេះមានអ្នកថាមានគេមានហើយត្រូវដាក់ដោនហ្នឹងយើងហ៊ានទៅហោះទៅបាត់ហើយយើងបានហ្នឹងហើយតែខ្ញុំចាប់ដឹងថាមួយហ្នឹងបងចែបងចែ